បាទសូមអរគុណក្រុមជំនួយសួរអំពីពុកម៉ាក់បងប្អូនជាទីគោរពនៅជាទីមេត្រីបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆាណែលរដ្ឋាភិបាលតំបន់ថ្ងៃនេះជើងឃើញថាបងប្អូនប្រជាពលរដ្ឋសម្រុកខ្លះក៏ដកលុយនិងខ្លះទៀតក៏ទិញថ្នាំនៅតាមហ្វាមស៊ីគួរឲ្យភ្ញាក់ផ្អើលបាទនៅយប់ថ្ងៃទី14ខែមេសាឆ្នាំ2021មានគណៈនៃបាទហើយចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា